ចឹងយើងធ្វើការបោកប្រអប់ Realme Pro ហើយសួស្តីអ្នកនរគ្នាខ្ញុំបាទចនស័យហើយពេលនេះខ្ញុំកំពុងតែធ្វើការនៅលើ ROG Phone 5 ក៏ដូចជា Vivo A60 Pro ក៏ដូចជា Samsung Galaxy A72 ក៏ប៉ុន្តែឥឡូវនេះយើងនឹងធ្វើការបោកប្រអប់ Realme 8 Pro វិញម្ដងអូខេអញ្ចឹងហើយក៏អធិស្ឋានដែរដោយសារនឹងគឺ COVID អញ្ចឹងខ្ញុំបានកាត់សក់ទៅពីអញវែងជាងមុនបន្តិចហើយអញ្ចឹងអ្នកនរគ្នាក៏ត្រូវតែច្បាស់ថារក្សាសុវត្ថិភាពក៏ដូចជាការពារខ្លួនពាក់មកជាប់លាងដៃជាប់ក៏ដូចជារក្សាគម្លាតពីគ្នាផងដែរអូខេអញ្ចឹងធ្វើការបោកប្រអប់ Realme 8 Pro អូខេអញ្ចឹងទៅលើតម្លៃយើងមិនទាន់ដឹងច្បាស់ថា Realme នឹងដាក់លក់ប្រហែលទេតែខ្ញុំអាចសង្ឃឹមទុកមុនថាវាមិនថ្លៃជាង Realme 7 Pro ដែលចេញលើកមុនប្រហែលដែរហើយ model ដែលខ្ញុំទទួលបាននេះគឺជា model ដែលមាន RAM 8GB ជាមួយធុងផ្ទុក 125GB អញ្ចឹងទៅលើប្រអប់យើងអាចឃើញថានេះគឺជារសជាតិ Realme តែម្ដងពណ៌លឿងក៏ដូចជាអក្សរពណ៌ខ្មៅយើងអាចមើលទៅអូខេអញ្ចឹងយើងធ្វើការហែកជប់ចាំតែយើងហែកអូខេអញ្ចឹងអ្នកនរគ្នាឃើញការបោកប្រអប់ផ្ទាល់ក៏ដូចជាខ្ញុំក៏ឃើញការបើកផ្ទាល់ជាលើកដំបូងជាមួយនឹងអ្នកនរគ្នាដែរអូខេអញ្ចឹងចំណុច highlight ធំបំផុតរបស់ Realme 8 Pro គឺដូចអ្នកនរគ្នាបានឃើញហើយកាមេរ៉ាគោល 108 megapixel មុខងារ 50W Super Dark Charge យើងអាចដឹងថាវាសាកថ្មចូលបានលឿនគេផ្ដោតទៅលើភាព slim បានន័យថាវាស្ដើងហើយក៏ដូចជាស្រាលហើយអេក្រង់វាមានទំហំ 6.4 inch AMOLED screen យ៉ាងអានឹង cool Theme AMOLED ហើយវានៅប្រើ chip Snapdragon 720G ក៏ដូចជាមានថាមពលថ្ម 4500 mAh អូខេហើយអាចដឹងថាពណ៌គឺ Infinite Blue អញ្ចឹងយើងនឹងចាំមើលតើថានៅខាងក្នុងវាបែបដែរWelcome to Realme family អូខេឥឡូវយើងមើលអវ៉ាន់ដែលផ្ចង់ក្នុងនេះសិនអូខេអញ្ចឹងយើងបានមកចូលចាក់ SIM មួយសិភៅណែនាំដូចរាល់ដងខ្ញុំជឿថាយើងអត់អានទេហើយនេះគឺជា cache ជាប់ថ្លាបែបទុនអូខេពេលយើងដាក់វាទៅបន្លែកយើងត្រូវការមើលរបស់ឆ្ងាញ់នៅកន្លែងនេះវិញតោះអូខេយើងទៅនេះសិនអូខេហើយនេះគឺជាឆ្នាំងសាក Super Dad មើលទៅវាមិនធំខ្លាំងទេហើយខ្ញុំមានចិត្តក្បាល2បែបនេះវាស្រួលដោតហើយនឹងជាប់ខ្ញុំមិនសូវចូលចិត្តក្បាល3ប្រហែលទេពាក្យទូទៅហើយយើងបាន USB-C មួយនេះបើតាមយើងដឹងអូខេអញ្ចឹងខាងក្នុងរសជាតិវាពណ៌បៃតងហើយអានេះគឺជាចំណុចល្អដែលសារយើងនៅតែបានឆ្នាំងសាកជាប់មកក្នុងប្រអប់អូខេវ៉ាវមើលពណ៌វាអូខេមានន័យសាច់ខ្នងវាគ្រើមវាអត់ដូច Realme 7 Pro ទេ Realme 7 Pro គឺរាងរលោងតែនៅលើនេះគឺគ្រើមស្រួលកាន់ជាងមុនមែនតើហើយទម្រង់កាមេរ៉ាក៏មានការកែប្រែដែរយើងវាទៅជាបែបក្របលំឡាក់ជាមានន័យថាវាមានកាមេរ៉ាចំនួន4គ្រាប់ហើយវាដាំ highlight អក្សរ 108 megapixel ក៏ដូចជាមាន flash មួយគ្រាប់នៅខាងក្រោមផងដែរហើយមានអក្សរឆ្នោតអូសមកខាងលើដែលដាក់ថា Dare to Live ហើយខាងលើនេះគឺជា logo Realme អញ្ចឹងទៅលើពណ៌វាពណ៌ខៀវខ្ញុំមិនដឹងថានៅក្នុងកាមេរ៉ាវាចាប់ទៅឃើញខៀវខ្លាំងឬក៏បែបទឹកសមុទ្រទេតែតាមភ្នែកដែលខ្ញុំឃើញផ្ទាល់នៅកន្លែងអក្សរដែលដាក់ពាក្យថា Dare to Live នេះគឺវាមើលទៅបែបកញ្ចក់ច្រើនជាងហើយនៅលើសាច់ខ្នងខាងក្រោយនេះវាឃើញបែបខៀវដិតលាយជាមួយនឹងពណ៌ទឹកប្រាក់ច្រើនជាងហើយវានឹងរេបន្តិចនៅពេលដែលយើងរេវាទៅមកប៉ះចំពន្លឺឬក៏ប៉ះចំភ្លើងនឹងពិតជាពេញអារម្មណ៍មែនទែនអូខេនៅខាងក្រោមយើងបានរុន 3.5 mm មួយ USB-C speaker
ហើយខាងឆ្វេងមានកន្លែងចាក់ SIM ជា slot សម្រាប់ដាក់ SIM ហើយយើងបានប៊ូតុង power ជាមួយនឹងប៊ូតុងសំឡេងនៅខាងស្ដាំ យ៉ាអញ្ចឹងនេះគឺជាការបោកប្រអប់ដំបូងរបស់ខ្ញុំទាក់ទងទៅនឹង Realme 8 Pro ហើយទៅលើតម្លៃយើងមិនទាន់ដឹងច្បាស់នៅឡើយទេដូចខ្ញុំបានបញ្ជាក់អញ្ចឹងនៅពេលដែល Realme ប្រកាសចេញជាផ្លូវការខ្ញុំនឹងដាក់នៅក្នុង description ខាងក្រោមនេះដើម្បីឲ្យអ្នកទាំងអស់គ្នាបានដឹងហើយនៅក្នុងពេលនេះខ្ញុំនឹងធ្វើការ test វាឲ្យបានលម្អិតបន្ថែមទៀតអញ្ចឹងដើម្បីច្បាស់ថាអ្នកទាំងអស់គ្នាមិនបានរំលងវីដេអូខ្ញុំទេអ្នកទាំងអស់គ្នាអាចចុច subscribe ក៏ដូចជាដាក់កណ្ដឹងផងហើយអរគុណសម្រាប់ការមើលវីដេអូនេះហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយអូខេ